តោះតើធ្វើកោឡើងភ្នំបែបខ្មែររសជាតិកោឡើងភ្នំដែលខ្ញុំធ្វើនេះគឺជារសជាតិពីជំនាន់មុនហ្មងនិយាយពីថាញ៉ាំហើយនឹកឃើញជីវិតកាលពីក្មេងៗហ្មងណាអ្នកទាំងអស់គ្នាហើយបើនិយាយពីវិធីធ្វើវិញគឺមហាសែនស្រួលហ្មងឥឡូវយើងទៅមើលពីវិធីធ្វើទាំងអស់គ្នាអញ្ចឹងសម្រាប់បន្លែកោឡើងភ្នំគឺខ្ញុំប្រើជាមួយនឹងកូនស្ពៃបកកផ្សិតម្ជុលក៏ដូចជាត្រកួនអ្នកទាំងអស់គ្នាក៏អាចបន្ថែមបន្លែដែលអ្នកទាំងអស់គ្នាចូលចិត្តបានដែរសម្រាប់ផ្នែកសាច់វិញគឺខ្ញុំប្រើជាមួយនឹងសាច់ជ្រូក3ជាន់ហើយនឹងសាច់គោហាន់វាស្ដាងៗតែឲ្យប្រទះរាងធំៗបន្តិចបានស្រួលអាំងអ្នកទាំងអស់គ្នាហើយបើសិនជាអ្នកទាំងអស់គ្នាអត់ចេះរើសសាច់ទេអ្នកទាំងអស់គ្នាអាចសួរអ្នកលក់បានថាតើសាច់គោឡើងភ្នំប្រើសាច់អីអញ្ចឹងអ្នកលក់នឹងប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់ផ្នែកសាច់គឺខ្ញុំបានហាន់រួចរាល់ហើយយើងទៅដល់ការប្រឡាក់វិញម្ដងសម្រាប់សាច់ដែលយើងត្រូវយកមកអាំងនេះណាអ្នកទាំងអស់គ្នាប្រឡាក់វារៀងឡំឡំបានណាកុំប្រឡាក់យករសជាតិដិតពីពួកអីនៅមានទឹកស៊ុបនៅមានទឹកជ្រលក់ទឹកតៅហ៊ូអីទៀតអញ្ចឹងលួចគ្រឿងវាបន្តិចបន្តិចឲ្យវាមានជាតិរៀងប្រៃឡំឡំទៅបានណាហើយខ្ញុំក៏បានបន្ថែមជាមួយនឹងពងមាន់ដាក់នៅកណ្ដាលផងដែរទឹកជ្រលក់កោឡើងភ្នំអាចមានអីឈ្នះទឹកតៅហ៊ូទៅអ្នកទាំងអស់គ្នាអើយសាច់អាំងនឹងគឺថាត្រូវគ្នាខ្លាំងជាមួយនឹងទឹកតៅហ៊ូនឹងហ្មងខ្ញុំឃើញផ្ទះខ្លះគាត់ប្រើជាមួយនឹងទឹកត្រីកោះកុងតែសម្រាប់ផ្ទះខ្ញុំរឿងកោឡើងភ្នំនេះមួយគឺត្រូវតែទឹកតៅហ៊ូដាច់ខាតហ្មងឥឡូវយើងចូលទៅដល់ការធ្វើទឹកស៊ុបវិញម្ដងសម្រាប់បរិមាណទឹកតិចឬច្រើនអ្នកទាំងអស់គ្នាដាក់តាមសមាជិកដែលត្រូវញ៉ាំណាទឹកស៊ុបគឺខ្ញុំអត់មានធ្វើរសជាតិអីដិតតែញ៉ែញ៉ៃតែអ្នកទាំងអស់គ្នាគឺខ្ញុំប្រើតែជាមួយនឹងដុំស៊ុបខ្នុរពីរដុំគត់ហ្មងសម្រាប់ជាតិផ្អែមគឺខ្ញុំយកចាញ់ពីពោតហើយឈ្ងុយគឺខ្ញុំយកចាញ់ពីខ្ទឹមខ្យល់អញ្ចឹងខ្លាញ់ជ្រូកមិញហ្នឹងគឺខ្ញុំបានជាយកស្បែកចាញ់ហើយខ្ញុំបានដាក់ចូលទៅក្នុងទឹកស៊ុបយ៉ាងដែរអ្នកទាំងអស់គ្នាឃើញហើយតែប៉ុណ្្នឹងគឺបានញ៉ាំបាត់ទឹកស៊ុបទឹកអីហ្នឹងគឺអត់ចាំបាច់យកពេលទៅរងាស់ស៊ុបអីទេព្រោះតែជាមួយនឹងដុំស៊ុបខ្នុររសជាតិសាច់មាន់យើងហ្នឹងគឺថាមានជាតិហ្មងដោយសារតែដុំស៊ុបខ្នុរគឺរងាស់ពីសាច់មាន់សុទ្ធរហូតដល់8ម៉ោងឆ្ងាញ់ហើយសម្បូរជីវជាតិទៀតសំខាន់ណាស់អ្នកទាំងអស់គ្នាព្រោះអាចមានឱកាសឈ្នះរង្វាន់ឈ្នះខ្សែកមាននឹងលុយសុទ្ធរហូតដល់500លានរៀលហើយសម្រាប់ការចាប់រង្វាន់លើកចុងក្រោយនឹងប្រព្រឹត្តទៅនៅចុងខែកញ្ញាយើងនេះហើយអញ្ចឹងកុំភ្លេចចូលរួមទាំងអស់គ្នាណាដើម្បីមានឱកាសឈ្នះរង្វាន់ហើយបើនិយាយពីកោឡើងភ្នំខ្ញុំនេះវិញគឺថាជាតិសាហាវហ្មងមេឃពងភ្លៀងរំរំហ្មងតំបងគឺថាញ៉ាំខ្រៅផ្ទះទេតែដោយសារតែមេឃភ្លៀងគឺសម្រាប់ចាប់ថាញ៉ាំនៅក្នុងផ្ទះទៅដែរមើលវីដេអូនេះដល់ចប់ហើយអ្នកទាំងអស់គ្នាប្រហែលជាចេះធ្វើហើយណាអញ្ចឹងកុំភ្លេចធ្វើកោឡើងភ្នំជាមួយដុំសុបខ្នងទាំងអស់គ្នាណា Bye bye.